ឡើងបាទយូបាទបិទតាក់ទៅណែអរិយគឺតូបនេះយកទៅលក់ឲ្យម៉ែគ្វីហែងបាន15000អូកាមេរ៉ាអត់ទេអត់បើមកចាប់ស្វាអត់ចេញបុកដោអត់ហ៎អូគូមីតនេះដែរយូដល់ត้มទៅបាទវ៉ាតែគ្រូមូលទៅដាក់គ្រូមូលនេះទៅលក់ត้มលោកហំភ្លឺអីអូអត់ដល់ទៅបាទវ៉ូស្វាត្រង់ពីថាត้มទៅតែត้มហមប្រហែលដើមនឹង750ដែរ750បាទ6 26 នេះដាក់ឈ្មោះខ្លាច់ផ្កាត់ធ្វើមិនដឹងតែកើតបើហ៎ធ្វើមិនដឹងតែកើតតែតែតែមិនខ្លាច់